ម្នាក់ឈ្មោះមីណានិងម្នាក់ទៀតឈ្មោះបុលបុលអ្នកទាំងពីររស់នៅលើដើមឈើមានភាពសុខដុមរមនាយ៉ាងខ្លាំងរវាងពួកគេក្រពះពោពេញទៅដោយផ្លែឈើផ្អែមនិងជូរនិងសត្វល្អិតដូច្នេះយើងនឹងហោះហើរហើយនិយាយគ្នាត្រឡប់ទៅកន្លែងរបស់អ្នកវិញពេលគ្មានការងារធ្វើសោះក៏មានដែរអង្គុយយ៉ាងពេញចិត្តលើដើមឈើលិតរោមដោយចម្ពោះរបស់វាពួកគេបាននិយាយអំពីពេលវេលាដែលកន្លងផុតទៅហើយបានគូបញ្ជាក់ពីថ្ងៃខាងមុខពេលងួយគេងកាត់ឡើងពួកគេទាំងពីរក៏ងួយគេងក្បែរគ្នានេះគឺជាទម្លាប់នៃជីវិតដ៏មានសុភមង្គលរបស់ពួកគេថ្ងៃមួយអ្នកទាំងពីរកំពុងអង្គុយលើដើមឈើហើយនិយាយគ្នាបុលបុលបាននិយាយថាប្អូនស្រីដល់ពេលពងហើយឥឡូវនេះខ្ញុំត្រូវសង់សម្បុករបស់ខ្ញុំក៏ហ៊ាននឹងប្រាប់អ្នកពីដំណឹងល្អនេះដែរដល់ពេលខ្ញុំពងកូនដែរមីណានិយាយដោយសំឡេងស្រទន់និងរីករាយឥឡូវនេះសុភមង្គលរបស់យើងនឹងកើនឡើងទ្វេដងយើងទាំងពីរនឹងពងមាន់ជាមួយគ្នាសត្វព្រាបបានឆ្លើយតបដោយសំណើចពួកគេនឹងមានកូនយើងនឹងធំឡើងជាមួយគ្នាហើយហោះហើរទៅឆ្ងាយតើថ្ងៃល្អនឹងមកដល់យ៉ាងដូចម្តេចគំនិតមួយបានផុសឡើងក្នុងចិត្តខ្ញុំមីណាបាននិយាយថាបាត់ចាស់ប្រាប់ខ្ញុំឲ្យលឿនបុលបុលបាននិយាយជំនួសឲ្យការសាងសង់សម្បុកពីរហេតុអ្វីយើងមិនសាងសង់មួយបង្កើតឲ្យទាំងពីរពងក្នុងសម្បុកតែមួយវិធីនេះអ្នកមិនចាំបាច់ធ្វើការធ្ងន់ពេកទេហើយសុទ្ធនឹងវាក៏នឹងកាន់តែងាយស្រួលនៅលើទ្រូងផងដែរនោះជាគំនិតដ៏អស្ចារ្យមួយអ្នកទាំងពីរបានសម្រេចចិត្តថាបែបនេះធ្វើសម្បុកនៅក្នុងលំកន្លែងដែលមានម្លប់ពីស្លឹកឈើដើម្បីកុំឲ្យកុមាររលាកដោយសារកម្ដៅថ្ងៃហើយក៏ត្រូវបានការពារពីស្រូវផងដែរមែនហើយសាខានេះល្អណាស់មែនហើយយើងនឹងស្នាក់នៅទីនេះមីណាចាប់ផ្ដើមយកផ្កាមកឲ្យអ្នកហើយសត្វ Nightingale ក៏ចាប់ផ្ដើមសង់សម្បុកមើលចុះសម្បុករួចរាល់ហើយសត្វរាត្រីបាននិយាយថាដំបូងខ្ញុំនឹងអង្គុយក្នុងសម្បុកហើយមើលដំបូងខ្ញុំនឹងអង្គុយក្នុងសម្បុកហើយមើលនាងអង្គុយចុះហើយនិយាយថាវាមានផាសុកភាពណាស់អ្នកអាចមើលឃើញគ្រប់ទីកន្លែងពីទីនេះបន្ទាប់មកមីណាក៏អង្គុយក្នុងសម្បុកនោះសម្លឹងមើលហើយនិយាយថាផ្ទះរបស់យើងល្អជាងកន្លែងផ្សេងទៀតហើយពួកគេទាំងពីរនាក់ចាប់ផ្ដើមសើចបន្ទាប់ពី2-3ថ្ងៃសត្វស្លាប Nightingale ពងកូនរបស់វាចៃដន្យណាស់នៅថ្ងៃបន្ទាប់មីណាក៏បានពងកូនដែរពេលមួយចេញទៅម្នាក់ទៀតនឹងអង្គុយលើសុទ្ធនៅពេលល្ងាចពួកគេទាំងពីរនាក់នឹងនិយាយអំពីអនាគតកូនជាមួយគ្នាខ្ញុំនឹងបង្រៀនកុមារឲ្យនិយាយខ្ញុំនឹងបង្រៀនអ្នកឲ្យហោះហើរខ្ញុំនឹងរៀបរាប់រឿងរ៉ាវខ្ញុំនឹងច្រៀងចម្រៀងបំពេបុលបុលនិយាយថាខ្ញុំនឹងបង្រៀនក្មេងឲ្យនិយាយមីណានិយាយថាខ្ញុំនឹងបង្រៀនអ្នកឲ្យចេះហោះហើរបុលបុលនិយាយថាខ្ញុំនឹងនិទានរឿងមីណានិយាយថាខ្ញុំនឹងច្រៀងចម្រៀងបំពេថ្ងៃមួយក្អែកមួយក្បាលបានមកហើយចាប់ផ្ដើមកោតសរសើរសម្បុកនោះសម្បុកនេះល្អណាស់អ្នកទាំងអស់គ្នាបានខិតខំធ្វើការខ្លាំងណាស់នៅក្នុងការសន្ទនាគាត់បានបញ្ឆោតពួកគេទាំងពីរហើយបានផ្ដល់ដំបូន្មាននេះដល់ពួកគេថាដើម្បីធ្វើសម្បុកដោយឡែកពីគ្នាគាត់បន្តនិយាយពាក្យដដែលទៅកាន់ពួកគេទាំងពីរដោយឡែកពីគ្នាគាត់បានបង្កើតការសង្ស័យយ៉ាងប៉ិនប្រសប់នៅក្នុងចិត្តរបស់បងប្អូនស្រីទាំងពីរគាត់បាននិយាយថាសម្បុកនេះស្ថិតនៅលើមែកឈើខ្សោយហើយខ្យល់អាចនឹងបក់មកបងប្អូនស្រីទាំងពីរនាក់មានការព្រួយបារម្ភទីបំផុតអ្នកទាំងពីរបានឆ្លោះប្រកែកគ្នាសម្បុកបានធ្លាក់មកដីក្នុងការរអិលបាក់ដីនេះក្អែកឃើញឱកាសល្អក៏ប្រញាប់រើសពងមាន់ហើយដឹកវាយកទៅពេលបងប្អូនស្រីទាំងពីរដឹងពីកំហុសរបស់ខ្លួនពួកគេមានអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងមីណាបាននិយាយថាក្អែកដ៏មានល្បិចកនេះបានបំភាន់យើងហើយបំផ្លាញសម្បុករបស់យើងបុលបុលបាននិយាយថាវាជាការប្រសើរជាងក្នុងការបំភ្លេចអ្វីដែលបានកើតឡើងយើងបានរៀនមេរៀនមួយមនុស្សម្នាក់នោះមិនគួរជឿដោយងឹតងល់នៅអ្វីដែលអ្នកដទៃនិយាយនោះទេអ្នកគួរតែគិតដោយប្រុងប្រយ័ត្នជាមុនសិនទីបំផុតបងប្អូនស្រីទាំងពីរត្អូញត្អែភ្លេចវាចោលទៅហើយចាប់ផ្ដើមរស់នៅជាមួយគ្នាដូចមុនហើយបានសន្យាថានឹងធ្វើការសម្រេចចិត្តយ៉ាងហ្មត់ចត់នៅពេលអនាគត